birthday to you happy birthday to youเดี๋ยวเราเดี๋ยวไปในยุคปีนุ่มเค้กใบเลิฟสตอรี่ท่านอย่างนี้คือมาดอติดตั้งแต่มาดอจังหวัดไทยอย่างเราเนี่ยปีโมดในสมัยปีมันมันมีแต่โมดปนนั่งให้นะแต่ยังตัดทองปนนั่งสันจังหวัดจังออเดอร์คือจังอันโมดใบกบาลเลยอยู่ใจเนาะให้บอออเดอร์ไอเนี่ยลูกกบาลได้ចា៎អ្នកនរគ្នាដូចដែលនិយាយមិញចឹងគឺចង់កំងបែបណាក៏បានដែរអ្នកនរគ្នាមិនមែនមានតែរូបនំគ្រីស្មាស់ឬក៏ដើមគ្រីស្មាស់អីទេអ្នកនរគ្នាចង់កំងជា birthday រូបភាពដូចថាតុក្កតាអីដែលមិត្តភក្តិអ្នកនរគ្នាស្រឡាញ់ក៏បានដែរគ្រាន់តែថាឥឡូវនេះគឺរដូវកាលគ្រីស្មាស់ដូច្នេះហើយខ្ញុំក៏មកថតនំគ្រីស្មាស់ជូនអ្នកនរគ្នាមើលហើយនៅក្នុងនឹងដែរគឺមានរសជាតិជាច្រើនដូចជាតយដូងត្រេនសូកូឡាប្លូប៊េរីស្ទ្រូប៊េរីវ៉ានីឡាច្រើនមែនទែនអ្នកនរគ្នាអាចរើសបានតាមចិត្តជាពិសេសសម្រាប់ខាប់ខេកវិញនោះគឺអាចលាយរសជាតិបានគ្រប់រសជាតិដែលអ្នកនរគ្នាចង់បានពិសេសមែនទែនចា៎ហ្នឹងហើយហើយទាំងអស់នេះគឺមាននៅcake shop by love story ហើយនេះគឺជា page ខាងហាងអ្នកនរគ្នាអាចឆាតកំងតាម page ក៏បានទៅដល់ទីតាំងក៏បាននៅទូទពងផ្លូវ155ប្រឆាត់ជាមួយនឹងស្តាមបាទទូទពងបន្តិចអ្នកនរគ្នាងាយស្រួលហ្មងតែនហើយបន្ទាប់ពីហ្នឹងខ្ញុំនឹងឲ្យអ្នកនរគ្នាទស្សនាក្រោមរូបភាពដែលពួកខ្ញុំថតមើលទៅដូចធម្មតាធម្មតាហ្នឹងតើវាបែបណាតោះហាមតោះចាប់ដើមHappy birthday to you. Happy birthday to you. ចា៎ហើយក៏ខ្ញុំចង់សុំទោសដែរបើសិនជាវីដេអូដែលពួកខ្ញុំលេងសើចនឹងវាធ្វើឲ្យអ្នកអរគ្នាអត់សប្បាយចិត្តចា៎ហ្នឹងហើយគឺវល់វល់បន្តិចហើយទៅដល់ណាវល់ដល់ហ្នឹងអ្នកអរគ្នាហើយនេះក៏ជារូបភាពនំបន្ថែមទៀតពីហាងហើយក៏មានច្រើនបែបច្រើនយ៉ាងទៀតដែលផុសនៅក្នុងវីដេអូអត់ទីអ្នកអរគ្នាអាចសាកសួរព័ត៌មានតាមរយៈពេកអcake shop by love story បានអ្នកទាំងអស់គ្នាចា៎នឹងហើយហើយអ្នកទាំងអស់គ្នាសម្រាប់អ្នកដែលបានមើលវីដេអូនេះហើយទៅធ្វើការកម្មង់ឬក៏អ្នកទាំងអស់គ្នាស្គាល់ page ស្គាល់កលហាងដោយសារតែវីដេអូរបស់ខ្ញុំនឹងទទួលបានការ discount អញ្ចឹងអ្នកទាំងអស់គ្នាគាត់ទៅប្រាប់គេថាមកកម្មង់នឹងដោយសារតែតាមរយៈវីដេអូរបស់ខ្ញុំគឺអ្នកទាំងអស់គ្នានឹងទទួលការ discount 10 ទៅ 20% ទៅតាមអ្វីដែលអ្នកទាំងអស់គ្នាកម្មង់ចា៎ហ្នឹងហើយសម្រាប់នេះគឺជារូបភាពនំអាពាហ៍ពិពាហ៍អ្នកទាំងអស់គ្នាហើយ love story wedding cake គឺរៀបចំនំអាពាហ៍ពិពាហ៍អ្នកទាំងអស់គ្នាតែងតែលឺខ្ញុំនិយាយរាល់វីដេអូហើយហើយខ្ញុំក៏ជាឱកាសនេះអរគុណដល់អ្នកទាំងអស់គ្នាដែលតែងតែជួយ like និង share ហើយចូលមើលវីដេអូខ្ញុំជានិច្ចហើយជួយគាំទ្រហាងទៀតអរគុណមែនទែនអ្នកទាំងអស់គ្នាហើយសូម្បីតែនំអាពាហ៍ពិពាហ៍នេះក៏មានការ discount ពិសេសសម្រាប់អ្នកដែលស្គាល់ page Love Story Wedding Cake ដោយសារវីដេអូដែរអញ្ចឹងអ្នកនរគ្នាឆាតមកកុំភ្លេចប្រាប់ណាថាស្គាល់ដោយសារវីដេអូខ្ញុំចា៎ហើយអូមួយទៀតអ្នកនរគ្នារូបភាពស្អាតស្អាតនេះគឺខ្ញុំបានពី Mr. Wedding ចា៎ហ្នឹងហើយអ្នកនរគ្នាគឺគាត់ថតរូបអាពាហ៍ពិពាហ៍និង event ផ្សេងផ្សេងហើយរូបគាត់ថតពិតជាស្អាតស្អាតមែនតើអ្នកនរគ្នាបើសិនជាមាន event ឬក៏ថ្ងៃអាពាហ៍ពិពាហ៍ពិសេសអីអាចហៅគាត់ថតបាននេះ page របស់គាត់នៅពីក្រោយបន្ទាប់ពី page Love Story Wedding Cake អ្នកនរគ្នាអូខេអរគុណអ្នកនរគ្នាជូនពរអ្នកនរគ្នាសំណាងល្អកុំភ្លេចជួយ like និង share ផងណាអរគុណបាយបាយ